ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទវណ្ណៈជាទីប្រឹក្សាផ្នែកលក់របស់ Ecream Cambodia ហើយថ្ងៃនេះផងដែរខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹង model មួយប្រភេទដែលជា model 2x2G ហើយសម្រាប់ model នេះផងដែរអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់នៅតាមបរិយាចំការឬមួយក៏ resort ក៏បានដែរមួយទៀតឡាននេះបានបំពាក់ទៅដោយប្រភេទកង់ក្រោះដែលធ្វើឲ្យអ្នកទាំងអស់គ្នាងាយស្រួលនៅក្នុងការធ្វើដំណើរនៅតាមផ្លូវដែលមានទួលខ្ពស់ឬមួយក៏ល្អិលខ្លាំងបានហើយអ្វីដែលកាន់តែពិសេសទៀតនោះខាងយើងក៏មានការធានារយៈពេល3ឆ្នាំទៅលើការបំពាក់អកុយលីឈុំជាមួយនឹងកំហុសបច្ចេកទេសណារយៈពេល2ឆ្នាំផងដែរជាចុងក្រោយបើសិនជាបងប្អូនមានចំណងនៅត្រង់ណាពុកម៉ែបងប្អូនអាចធ្វើការតំណាក់តំណងមកកាន់លេខទូរស័ព្ទដែលពួកយើងដាក់នៅខាងលើវីដេអូនេះតបបានសូមអរគុណសូមជម្រាបលា